ក្រសួងសុខាភិបាលនៅថ្ងៃទី18ខែសីហាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន593នាក់អ្នកជំងឺចំនួន748នាក់ជាសះស្បើយនិងអ្នកស្លាប់ថ្មីចំនួន12នាក់កត្រឹមថ្ងៃទី18ខែសីហាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 35,190 នាក់អ្នកជាសះស្បើយសរុបចំនួន 82,666 នាក់ស្លាប់សរុបចំនួន 1,730 នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ